ជំងឺសរសៃឈាមបេះដូងទឹកនោមផ្អែមនិងមហារីកតែម្ដង នារីយ៉ាពេលប៉ុន្មានទស្សវត្សចុងក្រោយនេះ មិត្តរបស់មនុស្សមិនថានៅវ័យកុមារនិងពេលពេញវ័យនោះឡើយបានកើនឡើងជាលំដាប់នៅលើពិភពលោកចូលដល់ពេលពេញវ័យក្លាយជាមនុស្សធំពេញរូបពេញរាងកូនជំនាន់ក្រោយច្រើនតែធំជាងឪពុកម្ដាយបរិបទដែលមានការលូតលាស់ខ្លាំងមានមាឌធំខ្ពស់ជាងគេគឺជនជាតិហូឡង់បរិបទហូឡង់ បច្ចុប្បន្នមានមាឌខ្ពស់ជាងបរិសុទ្ធឡង់កាលពី150សង់ទីម៉ែត្រជាមធ្យមពួកគាត់ធំលឿននិងធំខ្លាំងដោយសារតែរបបអាហារសម្បូរទៅដោយធម្មពលនិងសារជាតិប្រូតេអ៊ីនរបស់សត្វនៅក្នុងអំឡុងពេលនៃដំណាក់កាលលូតលាស់ពីព្រោះពួកគេក៏ជាប់ឈ្មោះជាអ្នកទទួលទានអាហារធ្វើអំពីទឹកដោះគោ ច្រើនជាងគេនៅលើពិភពលោកហើយទន្ទឹមគ្នានោះអ្នកស្រាវជ្រាវក៏សម្គាល់ឃើញថាមានជំងឺរ៉ាំរ៉ៃជាច្រើនដូចជាជំងឺសរសៃឈាមបេះដូងទឹកនោមផ្អែមមហារីកក៏បានរូតលាស់នឹងការឡើងគួរឲ្យចាប់អារម្មណ៍ដែរបើដូច្នេះមានន័យថាមានអិទ្ធិពលទៅលើសុខភាពមែនឬបើតាមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រសុខភាពរបស់មនុស្ស មានចំណងតាក់ទងគ្នាខ្លាំងណាស់ទៅនឹងមៀតជាពិសេសជំងឺសរសៃឈាមបេះដូងទឹកនោមផ្អែមនិងមហារីកតែម្ដងគ្រោះកាចជំងឺមហារីកកើនឡើងទៅតាមវ័យនេះជាអ្វីដែលអ្នកស្រាវជ្រាវបានដឹងនិងរកឃើញយ៉ាងច្បាស់លាស់នៅពេលនេះបើតាមអ្នកស្រាវជ្រាវជាច្រើនកត្តាកំពស់ក៏ជាហានិភ័យមួយទៀតនៃការអភិវឌ្ឍជំងឺមហារីកដែរ កាន់តែខ្ពស់កាន់តែមានហានិភ័យប្រឈមនឹងគ្រោះកើតជំងឺមហារីកចំណងហេតុនឹងផលភ្ជាប់គ្នារវាងការមានមាឌខ្ពស់និងហានិភ័យច្រើននៃការកើតជំងឺមហារីកធ្លាប់ត្រូវបានលើកឡើងនៅក្នុងការសិក្សាជាច្រើនកន្លងមកហើយក៏ប៉ុន្តែនៅថ្ងៃនេះអ្នកស្រាវជ្រាវយល់ថាពួកគេបានរកឃើញចម្លើយសម្រាប់មុខពន្យល់បំភ្លឺសាធារណជន បានយ៉ាងត្រឹមត្រូវហើយបើតាមអ្នកស្រាវជ្រាវនៅពេលណាដែលយើងមានមាឌធំកាន់តែខ្ពស់មានន័យថាយើងមានកោសិកាកាន់តែច្រើនឆ្នេះទើបយើងមានសិទ្ធិជាសក្តានុពលកើតជំងឺមហារីកកាន់តែច្រើនដែរនេះជាលទ្ធផលសិក្សាដែលផ្អែកទៅលើទិន្នន័យបានមកពីសហរដ្ឋអាមេរិកអឺរ៉ុបនិងកូរ៉េខាងត្បូងរបស់អ្នកស្រាវជ្រាវជាតិអាមេរិក ដែលទើបតែនឹងចុះផ្សាយនៅក្នុងទំព័រទស្សនាវដ្ដីប្រេសិដិងអូស្ត្រាលីយ៉ាសូសាយធីកាលពីខែតុលាឆ្នាំ2018កន្លងទៅថ្មីៗនេះនៅក្នុងចំណោមជំងឺមហារីកចំនួន21ប្រភេទដែលអ្នកស្រាវជ្រាវបានតាមដានសិក្សាស្វែងយល់អំពីទំនាក់ទំនងជាមួយនឹងកម្ពស់មាន18មុខមានហានិភ័យកើនឡើងស្របទៅនឹងកម្ពស់ អ្នកស្រាវជ្រាវបានផ្ដល់សេចក្តីសន្និដ្ឋានទៀតថាមិនថាស្ត្រីឬក៏បុរសទេហានិភ័យជួបគ្រោះកើតជំងឺមហារីកកើនឡើងទៅតាមមាឌមាន ចិត្តសប្រាំការសិក្សាក៏បានកាត់យល់ទៀតថាស្ត្រីខ្ពស់មានហានិភ័យខ្លាំងជាងបុរសខ្ពស់ពលគឺស្ត្រីមានហានិភ័យដល់ទៅ12%ទល់នឹងបុរស9%បើតាមប្រធានដឹកនាំការស្រាវជ្រាវនេះហានិភ័យកើតជំងឺមហារីកដែលមានមាឌខ្ពស់ប្រឈមខ្លាំងជាងមនុស្សមានមាឌតូចគឺជំងឺមហារីកស្បែកមេឡាណូមពោះវៀនធំ ដំរងនោមផ្ទុយទៅវិញហានិភ័យកើតជំងឺមហារីកក្រពះមាត់និងកស្បូនចំពោះស្ត្រីហាក់មានប្រហែលស្មើស្មើគ្នាគ្មានពាក់ព័ន្ធទៅនឹងកម្ពស់ឡើយសមត្ថកម្មរបស់អ្នកស្រាវជ្រាវមុនជ
ក្នុងនោះមានមួយគឺជាការសិក្សារបស់ស៊ីអេតកាលពីឆ្នាំ2015អ្នកស្រាវជ្រាវជាតិស៊ីអេតនោះដែលជាពលរដ្ឋមានមាឌធំជាងគេនៅលើពិភពលោកបានបង្ហាញលទ្ធផលការងាររបស់ពួកគេទៅកាន់អង្គសម័យវិទ្យាសាស្ត្រថាមានមាឌធំមានកម្ពស់10សង់ទីម៉ែត្រលើកម្ពស់មធ្យមនាំឲ្យមានកម្រិតហានិភ័យប្រឈមនឹងជំងឺមហារីក การหลังดอกพิโรยจมปูบาระหนึ่งดอกเติร์ดดอกพิโรยจมปูสตรีมีในฐานบาสตรีมีกำปูไม่แม้7สปีกว่าประชมหนึ่งฮันิเพย์กัดจงงือมหาริกปูเชียงสตรีกำปูไม่แม้5สปีดอกเติร์ด3สปรมวยพิโรยแอนอกาตีประมาณชนามมนุษย์เนี่ยสลายเชียว បានចេញសេចក្តីសន្និដ្ឋានអំពីកំណើនហានិភ័យសមមាត្ររវាងកម្ពស់និងជំងឺមហារីកដោយស្មានថាវាបណ្តាលមកពីអរម៉ូនខ្លះដែលជួយឲ្យមនុស្សមានការលូតលាស់ខ្លាំងនិងមានរាងខ្ពស់ខុសប៉ុន្តែការសិក្សាថ្មីចេញចុងក្រោយគ្នានេះអាចកំណត់សមត្ថកម្មរបស់ខ្លួនដោយវិធីយ៉ាងសាមញ្ញនិងតាមបែបគណិតវិទ្យាតែម្តង ហានិភ័យនៃការកើតជំងឺមហារីកកើនឡើងស្របទៅតាមកម្ពស់មនុស្សក៏ព្រោះតែមនុស្សខ្ពស់មានកោសិកាច្រើនជាងមនុស្សទាបដូច្នេះទើបផ្ដល់ឱកាសច្រើនក្នុងការអភិវឌ្ឍជំងឺមហារីកក្នុងករណីបែបនេះមនុស្សដែលមានមាឌខ្ពស់មិនអាចធ្វើអ្វីដើម្បីជួយកិច្ចការពារបានឡើយពីព្រោះគេមិនអាចកាប់បង្រួញមាឌរបស់ខ្លួនបានទេ កម្ពុជានឹងដំណើរការលូតលាស់របស់មនុស្សម្នាក់ៗត្រូវបានកំណត់ដោយជនដោយកត្តាអកដែលមានទួនាទីយ៉ាងសំខាន់ក្នុងការលូតលាស់របស់មនុស្សយើងចាប់តាំងពីកំណើតនៅក្នុងផ្ទៃម្តាយរហូតដល់ពេលពេញជំទង់និងធំដូច្នេះវាគឺជាការសំខាន់ណាស់ដែលយើងត្រូវដឹងថាតើសន្តានមួយណាដែលនាំឲ្យងាយមានជំងឺមហារីក មនុស្សពេញវ័យមិនអាចបញ្ចុះឬក៏ដំឡើងកម្ពស់បានស្រេចតែនឹងចិត្តឡើយក៏ប៉ុន្តែគេពិតជាអាចបំរែដំរង់និងទ្រទ្រង់ការលូតលាស់ដោយធ្វើអន្តរាគមន៍ចំណីអាហារជាទូទៅមនុស្សម្នាក់ៗបន្តលូតលាស់កម្ពស់រហូតដល់អាយុ20ឆ្នាំបានខ្ពស់ខ្លាំងឬក៏តិចគឺវាអាស្រ័យទៅលើជែនផង នឹងក៏អាស្រ័យផងដែរទៅលើបរិស្ថានគុណភាពនិងបរិមាណចំណីអាហារដែលយើងទទួលទាននៅក្នុងវ័យលូតលាស់គេបានដឹងបន្ថែមទៀតថាក្មេងដែលធ្ងន់ជាងកម្ពស់និងធំលឿននិងធំខ្លាំងហើយធាត់នៅពេលចាស់ព្រមទាំងឆ្លងកាត់ដំណាក់កាលលូតលាស់សំខាន់ៗមុនអាយុទៀត នៅក្នុងប្រទេសជឿនលឿនដែលមនុស្សសត្វមានមាឌធំនិងធាត់គេឃើញក្មេងស្រីឆាប់ពេញក្រមុំមានរដូវជាលើកទី1នៅអាយុទើបតែ10ឬក៏11ឆ្នាំទល់នឹង15ឆ្នាំកាលពីទសវត្សរ៍មុននេះគឺជាឥទ្ធិពលផ្ទាល់និងប្រយោលនៃរបបអាហារក្នុងវ័យកំពុងធំនិងលូតលាស់និងទៅលើលំនឹងនៃអរម៉ូនផ្លូវភេទ ដែលក៏ប៉ះពាល់ផងដែរទៅលើរូបរាងការលូតកម្ពស់ការលូតលាស់របស់កោសិកាហេតុដូច្នេះហើយបានជាអ្នកស្រាវជ្រាវអាមេរិកបានលួងលោមមនុស្សមានមាឌធំខ្ពស់កំឡំស្លោនៅពេលឮព័ត៌មានទាក់ទងទៅនឹងហានិភ័យកើនឡើងកើតជំងឺមហារីកឲ្យសោះពីព្រោះរបៀបរបបរស់នៅកាលពីក្មេងនិងវ័យជំទង់ ក៏ជាកត្តាដ៏សំខាន់ខ្លាំងណាស់ដែរកំណត់អំពីសុខភាពរបស់យើងនៅពេលដល់វ័យចាស់អ្នកមានមាឌធំមិនត្រូវព្រួយបារម្ភនឹងលទ្ធផលស្រាវជ្រាវនេះទេពីព្រោះកម្ពស់មានឥទ្ធិពលទៀតណាស់ក្នុងពេលគណនាហានិភ័យបើប្រៀបធៀបទៅនឹងកត្តាបង្កគ្រោះថ្នាក់ផ្សេងៗទៀតនៃជំងឺមហារីកដែលមានដូចជាអាយុបារី ការធាត់ជ្រុលនិងកត្តាមួយចំនួនផ្សេងៗទៀតឆ្ងាយណាស់ម្យ៉ាងវិញទៀតថ្វីបើអ្នកមានមាឌខ្ពស់មានហានិភ័យជួបជំងឺមហារីកច្រើនជាងអ្នកទៀតបន្តិចមែន
có bánh tay nẹ khắp phố mình bạc gọt chi ác ngọt lời. Nẹ miên miệt khắp phố, mình sẽ bạc chôm nâng cực khát chung ngư sơ sai chiêm bệ đốn, nâng chung ngư tận nôn bà em, đôi mà nước tiệp tế. Ai nẹ miên mình miệt tối, tiệp, cho đoàn tay miên cực bạc chôm nâng chung ngư bẹp quan nâng sơ sai chiêm, đôi chung miên xâm biệt chiêm khắp phố, lửa chiêm. Cảm rắc chết khăn thân nông chiêm LDL, cholesterol mân lọ của bố, nâng chung ngữ tận ngôn bà em. Mình tha miệt tội, rưu thông tế, sức tế miên côn nó dòng bạc nâng côn nó vị bạc đổi khía. Hãy để chân này hai bàn chí nẹ sài chiếu, chọc á rõm thư vừa ca, sức xa, chan lãng, ông bí tùm nẹ tùm nông, rồ viêm công bố, nâng chung ngữ rám ráy, xem kênh tiệt nụ. Thank you.